ាខាសំខាន់សំខាន់បន្តទៅទៀតហើយព្រះរៈបន្ទាប់លោកសង្ឃនឹងជម្រាបជូនព័ត៌មានពិសេសស្ដាប់បន្តបាទសូមជួយបាទអរគុណច្រើនលោកបត្រាពាក់ព័ន្ធទៅថ្ងៃ8មីនាកាលពីម្សិលមិញយើងបានសង្កេតឃើញថាក្រុមហ៊ុនឯកជនឬក៏ទីកន្លែងផ្សេងៗស្ថាប័នរដ្ឋជាពិសេសបានរៀបចំពិធីរំលឹកខួប104នៃទិវានារីអន្តរជាតិ8មីនាគេហៅថាអធិកអធមហើយរាជរដ្ឋាភិបាលក៏បានរៀបចំពិធីដ៏អធិកអធមដោយមានការថ្លែងនៅគូលជំហរនិងផែនការអភិវឌ្ឍន៍ស្ត្រីនៅក្នុងប្រទេសកម្ពុជាយើងបាទកាលពីម្សិលមិញនេះគឺប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងអំពីផែនការសំខាន់សំខាន់នឹងការអនុគ្រោះជាច្រើនទៀតដល់ស្ត្រីដែលមានបញ្ហានៅក្នុងគ្រាហើយថ្ងៃ8មីនាក្នុងនោះគឺថាបានប្រកាសដោះលែងស្ត្រីចំនួន22នាក់ចេញពីពន្ធនាគារអូអញ្ចឹងនៅបន្ទាយមានជ័យនោះ6រូបមាញ់មាញ់យើងផ្សាយមាញ់មាញ់នេះបាទទិវាសិទ្ធិនារីអន្តរជាតិ8មីនាក្រមប្រធានបតគឺថាដំណើរឆ្ពោះទៅមុខស្ត្រីកម្ពុជាក្រោយសន្និសិទ្ធស្ត្រីពិភពលោកឆ្នាំ1995គឺបានរៀបចំនៅវិមានសន្តិភាពនាព្រឹកថ្ងៃអាទិត្យម្សិលមិញដែលមានវត្តមានរបស់សម្ដេចនាយករដ្ឋមន្ត្រីហើយនិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក្នុងពិធីនោះគឺសម្ដេចបានប្រកាសអំពីការដោះលែងស្ត្រីមានផ្ទៃពោះនិងស្ត្រីមានកូនតូចរស់នៅជាមួយដែលជាប់ពន្ធនាគារចំនួន22នាក់បាទការដោះលែងស្ត្រីទាំងនោះដើម្បីអបអរសាទរទិវានារីអន្តរជាតិ8មីនានេះឯងសម្ដេចមានប្រសាសន៍ថាឲ្យមន្ត្រីពាក់ព័ន្ធគិតគូរដោះលែងស្ត្រីមានផ្ទៃពោះនិងស្ត្រីកូនតូចរស់នៅជាមួយដែលកំពុងជាប់ឃុំឃាំងដើម្បីដោះលែងនៅពេលបន់ចូលឆ្នាំថ្មីប្របីនេះជាតិថែមទៀតផងបាទហ្នឹងដោះលែងមកតង់នៅពេលថ្ងៃ8មីនាហើយនៅថ្ងៃបន់ចូលឆ្នាំប្របីនេះជាតិយើងហ្នឹងគឺស្រួលដោះលែងជាបន្តទៅអាហ្នឹងគេហៅថាការលើកលែងទោសស្របច្បាប់ក៏ប៉ុន្តែសម្ដេចក៏បានបញ្ជាក់ថាស្ត្រីដែលត្រូវដោះលែងពីពន្ធនាគារនោះត្រូវមានសារក្រមចូលជាសាពរមានន័យថាអ្នកដែលអាចដោះលែងបានតតែត្រូវមានសារក្រមផ្ដន់ទោសរួចជាស្រេចហើយសិនបាទតែបើត្រឹមជាប់ឃុំខ្លួនទេអាហ្នឹងគឺថាมันអាចដំណើរការដោះលែងទេវាខុសច្បាប់សម្ដេចនាយករដ្ឋមន្ត្រីក៏បានបន្តទៀតថាឲ្យមន្ត្រីដែលពាក់ព័ន្ធទាំងអស់គឺថាធ្វើយ៉ាងម៉េចចូលរួមលើកកម្ពស់ស្ត្រីនៅក្នុងប្រទេសកម្ពុជាយើងទាំងមូលតែម្ដងបើន័យថាកន្លែងការងារគឺយើងកម្រើសអើផ្ដល់ឱកាសការងារផ្ដល់ទូនាទីភារកិច្ចឲ្យធ្វើហើយយើងរើសមន្ត្រីរាជការឬក៏បុគ្គលិកផ្សេងៗផ្ដល់អត្ថប្រយោជន៍ឲ្យស្ត្រីផងបាទផ្ដល់ឱកាសឲ្យផងពេលខ្លះគ្នាមានសមត្ថភាពប៉ុន្តែគ្នារងការរើសអើផ្សេងៗអ៊ូថតអូយកស្រីៗមកបាទដូចចិត្តដាច់ចាស់ណាអឺយកស្រីៗមកតាម6 7ខែទៀតហ្នឹងគឺថាពោពោះបាត់ហើយបាទកូនខ្ចីទៀតងាងាទៀតបន្តិចកូនឈឺបន្តិចអីចឹងវាបាទបាទ